មកពីមិនជូតវ៉ែនតាយើងមកមើលមិនឃើញអីបាក់ចេះខ្ញុំនៅតែសើចាស់ចាស់ពីដើមគាត់ចេះចងក្រងសរសេរនិពន្ធខ្ញុំនេះរៀនដែរប៉ុន្តែដូចមិនសូវចេះអាចឹងចឹងដូចគាត់ចេះរត់នៅឃើញក្បួនច្បាប់ជួនដូចច្បាប់ស្រីខ្ញុំគាត់សរសេរមកថានេះបត់កំណត់ចងជាពុជុងលីលីចងជាច្បាប់ស្រីកាលនាងអន្តរវតីចរចាតាមប្តីគឺបុណកយសាអីដំណើរការនឹងតាមយែគាត់នាងវិមឡាជាព្រះមាតាបើកបន្ទូលថាឲ្យកូនពិសីនាងនឹងត្រាច់ត្រង់តាមប្តីចេញចាកអំពីពិភពនាងនេះដឹងគាត់ដឹងពីណាមកមាននាងមានទុំអីហ្នឹងអូចេះចេះសើគាត់ហ្មងគេរត់នឹកឃើញឲ្យកូនចៅក្មេងក្មេងបានចេះអើដាក់តែមួយទៅនៅចាត់មាត់ចំមួយចៅនេះដាក់តែប៉ាន់តែឯងអត់ដាក់ទឹកឲ្យហីឯងនាំគ្នាទៅអស់តែក៏ដាក់ទឹកក៏ដាក់នេះបានចង់យកដាក់អល្អមើលមែនអើយកូននេះដំណើបែបផ្លិចអាចាមើលអលាយតាទិញភ្លេចមើលម៉ោងជ្រុលយកកូនចេញពីសាលាហ្នឹងថ្ងៃក៏ក្តៅខ្លាំងអីខ្ញុំកើតអីខ្ញុំចេះនេះក៏ងឹតមុខខ្លាំងម៉េះអុយចៅសង្កាត់ក៏សូមអរគុណដល់បងប្អូនណាបាទដែលបានចូលរួមម្ដាយមួយជើងម្នាក់សហការស្ដារបលាយនៅក្នុងសហគមន៍យើងនេះនិយាយមានបងប្អូនណាតកូនខ្ញុំពីរនាក់បាទហើយយើងតែឃើញសម្រាប់ពីការងារអ្នកខ្លះសម្រាប់ពីការរស់ស៊ីអីហ្នឹងម្ដាយមួយជើងអញ្ចឹងឃើញអូយស្បាក់ស្បៃណាគ្រូសាខ្ញុំពូហើយនិយាយទៅពាក់ព័ន្ធរឿងលូឬអីគ្រូសាខ្ញុំចុកចិត្តណាបាទពីព្រោះតែឲ្យមានអារិទ្ធិជាតិនឹងច្រើនវាអត់ល្អទេក្នុងអាប្រព័ន្ធបលាយលូហ្នឹងបាទវានិយាយទៅវាធ្វើឲ្យខាំងទឹកស្ទះទឹកអស់អុយមានក្លិនស្អុយមានអីអាកំ្លោកហ្នឹងរឹសវាវែងវែងណាពូវែងណាចាក់ក្រោនទៅពេលសម្រាមមកវានៅទើជាមួយរឹសផឹកវាអស់នៅហ្នឹងទៅវាស្ទះទឹកស្ទះលូ
វាបាក់រុះនៅដែរនឹងដល់ថង់ plastic មិញអីនោះស្អអត់លេងថង់ហ្នឹងអត់លេងទេនេះហ៎អូអូនមួយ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 អឺអឺលុកដល់ហើយលុកដល់ហើយណែណែណែពុះពុះពុះបើកាន់ចាប់ជួយលើអូនឡើងទៅមកមកអាចឈុំមកទៅទៅមកអូអឺតាឥឡូវជួយជូនគ្នាយើងយកទៅដាក់ណាបោះយកបកីមកបោះព្រោះវាទាំងឡាយកណោសម្រាប់ហ្នឹងហ្នឹងហើយអញ្ចឹងតើប្រើពឹងអូនអូនរបស់គ្នាជួយទៅដាក់នោះទៀតបាទយកឡើងយកចុះហើយណាបាទបាទអញ្ចឹងអាក្រាន់ទៀតអញ្ចឹងបាទនេះខ្ញុំហ្នឹងហើយអត់ដឹងហ្នឹងហើយអរគុណកូនក្មួយតាជឿតាយកដៃយកជឿតានេះពូឲ្យចុះម៉ូតអូអាណិតពូខាងធ្វើស្រាចោផ្លូវនោះឡើងប៉ោងមកអត់គ្មានអីសោះក៏គាត់ព្រមណាតាមកពូបាទបាទតាអរគុណដល់បងប្អូនបងអូម៉ាដែលបានចូលរួមសហការគ្នាស្ដារបលាយហ្នឹងបាទអរគុណមែនទែនអរគុណណាស់បាទសហគមន៍យើងល្អណាស់ដល់ចេះជួយគ្នាអញ្ចឹងសំខាន់លើលោកគ្រូទេអូលោកគ្រូណាចង់បកកើតការងារឲ្យកូនក្មួយយកដឹងថាចង់សម្អាតបាទថាបាទមីងអាខានបាទហើយមែនទេមើលថៃមីងស្អីហ្នឹងអត់ទេមីងអត់ទេបងអានគេឲ្យស្អីងងខ្ញុំមិនដាក់មកទេនេះអត់ទេបងពូបងខ្សែងគាត់ខ្ចីយកដាក់អស់កំប្លោកកំភ្លែតនឹងមីងមិញហើយអស់ហើយយកទៅទុកមកទេហើយឡើងស្អីងើអត់មើលអីចាហ៎ទុកកំភ្លែតនឹងហើយខាងងារស្អីដែរតើអស់ស្អីដែរខាងងារស្អីដែរមកលឿនមកជីដុនជីតាឯងមែនហ៎ហើយទៅយកមកយកមាត់ស្អីហ៎ចេះទេបងអូនខ្ញុំនឹងជាមួយបងប្អូនយើងនេះអ្នកចិត្តខាងហ្នឹងហើយតែក្មួយអនឡាញដែរហ្នឹងនាំគ្នានឹងស្ដារបលាយនោះទាញអារុទ្ធគិតចេញយកស្ដារវាឲ្យស្លាក់ដើម្បីងាយស្រួលឲ្យទឹកហូរពូខ្ញុំអត់មានខ្វល់ថាស្ដារណាតគិតដល់ឲ្យខ្ញុំដល់កថាធ្វើហើយពីខ្ញុំមកទឹកមកផ្ទះខ្ញុំឡើងទឹកកខ្រែកកខ្លះស្អុយនេះអីអីមីងអញបងអញស្អុយខ្លាំងមែនបងស្អុយហ្នឹងហើយត្រូវអត់បានទេអានេះស្មាអាចនឹងមិនស្មាដល់ហើយអាចត្រូវពូខ្ញុំនោះពូខ្ញុំទៅលូនទៅក្រាបបើកប្លុកពីក្នុងដឹងបលាក់ពេញខ្លួនអានេះចុះមុតទៀតអានេះអីចាំមិនអាណាប្រើបងអើយនៅក្នុងសហគមន៍ក្នុងបរិយលូមុខផ្ទះយើងតំបន់ផ្ទះយើងបើយើងស្ទះខ្ញុំមកអាយទេមកអាយក៏ស្ទះដែរហើយបើធ្វើហើយចាំមិនញ៉ៃយកមកអីតែបងអាយវាស្អុយពេកហើយចាំមកធ្វើបើវាស្អុយមែនធ្វើហើយយកចេញទៅហើយចេះដាក់មុខផ្ទះខ្ញុំកាត់ហើយក៏មិនយកឲ្យឆ្ងាយទៅហើយមកមុខផ្ទះខ្ញុំមិនគិតមិនដាក់អូខេតោះយើងពួកយើងណែអើយព្រះអត់ទេនឹងចេញទៅក៏ណែណែយកមកមកតើតើតើអូនក៏មាត់ក៏មកកោអូនអាចធ្វើចង់ទៅជន់ប្លិចខ្ញុំឯងពូងាប់មកងាប់ហើយអូយស្អុយណាស់លោកបាទខ្ញុំអូយងាប់ថារកឲ្យកូនជូតមិនបាច់ជូតទេពូណាមិនទេអូនតោះយើងនាំទៅលេងដៃលើជើងចេះបាទអរគុណអើយពូបាទតាមបិទនៅឯណាអត់ដឹងថាចេកណាំវ៉ាមានអត្ថប្រយោជន៍អីទេមិនចឹងចេកណាំវ៉ាវាមានធម្មពលពិសេសអានោះបែរហូបមកព្រឹកពីរផ្លែម្លាំងអំមិនសារនៅកោតអញ្ចឹងសើមឯងបានរហូតដល់ពីថ្មីគាត់ខ្លាំងយាយណប់អំណត់ទៅណោះបាទខ្ញុំឃើញដឹកពូគាត់ចេះបានច្រើនគាត់ឃើញគាត់ច្រៀងឃើញអីពូរៀនអីពូរៀនគាត់បាទរៀនខ្ញុំចាញ់រៀនខ្ញុំមករៀននៅសិល្បៈហ្នឹងតាំងពី92 93ហ៎អូអត់ណោះចូលសិល្បៈដែរបាទខ្ញុំមានផ្នែកខាងល្ខោនជាតិខោនិយាយអ
អូនិយាយចឹងបើនៅឡើងឆ្លាប់ចិត្តអូនឯងមិនដឹងគេជកេអីមានចេះខ្លះដែរមានមិត្តភ័ក្តិប្រមូលរៀនមួយគ្នាហ្នឹងគេរៀនជកេហ្នឹងហើយខ្ញុំពេលខ្លះគេហៅទៅសំដែងរឿងជកេមួយគេហ្នឹងចេះខ្លះខ្លះដែរបាត់ជកេអត់ឃើញស្ដៀងមែនណាភ័ក្រច្រើនខ្ញុំឃើញពូលោកពូភ័ក្រច្រើនកម្មវិធីពូទៅហ្នឹងគេអញ្ជើញឲ្យពូទៅជួយគេឃើញប្រចាំទៅជួយគេច្រើនតែប៉ុន្តែនៅក្នុងពេលរៀនខ្ញុំរៀនពេលខ្លះខ្ញុំអញ្ជើញមិត្តភ័ក្តិរៀនជកេហ្នឹងមកសំដែងល្ខោននិយាយជាមួយខ្ញុំអើខោនិយាយងាន់កលៀងលឺឆាបាទសំដែងលឺឆាតែម្ដងអើយ៉ាងចឹងបើអនុបឯងចេះខ្ញុំមកសាក់មើលអាបត់ជកេអាបត់ហោមរូងហោមរូងជកេអូនតាហោមរូងម្ដងយើងរត់ចោលផ្ទះចេះដែរតើតាចេះវាមិនច្បាស់ដូចលឺគេអ្នកជំនាញជកេទេចាំតែបាទតែមិនច្បាស់ដូចគេនិយាយតែឲ្យតែនៅចាំខ្លះនិយាយឲ្យតែយើងចេះយើងសំដែងនិយាយតាមាត់ធៀបកុំឲ្យបាទបាទចឹងអ៊ំរូតិចមើលសាក់រូស្កោតិចមើលធ្លាប់លឺគេលេងគេហៅអូឲ្យតែលឺចូលក្ដុំអ៊ំរត់អើយដល់ណាក៏ដល់ដែរនេះរួយហើយចាំត្រូវមកហឺងើយអោស្រីខ្មៅហឺងើយភ្លើងណប់ថាអើយខ្មៅហើយងើយខ្មៅហើយអោស្រីខ្មៅខ្ញុំស្រែកខ្ញុំហៅថាអើអើយខ្មៅហឹងអើយអើអើយខ្មៅអើយមកជួយអើលេងឆាឆាយ៉ាវលេយ៉ាវលេអើយមកជួយលេងបងអើចូលរូបមែនបងអេដាក់បាត់ដើមយើងទៀតដល់ទៀតយ៉ាវលេយ៉ាវលេអើយមកសរងអូបងអូបងនឹងឃើញដើរជ្រៀងហ្វ្រីគ្រប់ផ្ទះបាទគេដើរជួលហ្នឹងហើយតែបានផឹកបានស៊ីជ្រៀងហ្នឹងលេឆាអរណៅណៅណៅអេកាអេងអេឆាអរណៅណៅអេណៅរ៉ាក់អេណៅរ៉ៃអេស័យលំពូវិលែនចៅសុរុយរីសំបីណៅករ៉ៃពូអូអានោះបាយទៅកាត់ទៅសក់វែងអរេស្កើស្កាត់អញ្ចាស់ហើយស្កើកត្រាក់អីស្កើអញ្ចឹងនេះបាត់ពីដើមតើបងនាំរៃគេមើលសក់គេមិនចាំបាច់បាទបាត់ពីជំនាន់ដើមចាស់ចាស់គាត់ចូលចិត្តស្ដាប់គាត់រាំតែឃើញគេរាំអមៃដើមពេលធ្លុកចេញមកគេជាងបាត់ណាស់នឹកបរិភាអឺជាងជាងម៉ែហើយនឹកពេកបរិភាអាច់សៃយ៉ាទៅជីបរមគៀនីភូសៃយ៉ាកម្មប្រមាសៃយ៉ងឯងអត់ទៀតកម្មមកបាច់មកអសងឯងឯងអឺអាឡូអាឡូអូនបិញត្រែអើឯងយកហ្គីតាមកលេងតែឯងម្លេះបាទញ៉ាំចេកហូបទឹកគាត់អាមកតែឯងមិញផឹកស៊ីតិចទៅអញខ្លងពីណាគេចាក់ស្មូតអីខ្លងមកមិនដឹងមកឡើងមកបាទគេឲ្យយើងហូបចេកផឹកទឹកសិនហួរក្រានយកអត់ណបរិភាមកលេងជារបស់ឯងយកធុងម៉ាក់ញ៉ាំបាយតកតិចតិចទៀតពួកម៉ាក់អញតាអូននោះវាយកជើងរបស់នោះជើងអូនយកយកតាមកឡោះចឹងហីតកអីបរិភាសៃយ៉ាកជីបរមមានាភូសៃយ៉ាកម្មបមាសៃយ៉ងអញមើលកនយើង3នេះតានេះបងអើយត្រអសងតានេះនឹងរកប្រហែលជន់តាអឺអ
អេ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 បាយអូនគូនេះគូនេះគូនេះអានេះមានអាយតែបងឯងតែជ្រឹកបាត់អីគេជ្រឹកនេះហើយបាត់សុបាយសុបាយមិនមែនមានតែបាត់នឹងបរិសុទ្ធទេបងទឹកបាត់បាត់សុទ្ធអីគេស្រាអានេះហេដូចទឹកតែនិយាយមកធ្លាក់កូនមកស្រាគេអត់ថ្លៃថ្លៃហីអូនអត់មានអារម្មណ៍ដាក់បាត់ណាតំណងមួយមើលអរគុណចាំចង់វាចាំខ្ញុំឃើញមិនយល់ដល់ផងអាចត្រង់បាក់មកបាយលឺពេកខ្លាំងគេទេពូអើយអានេះ Bluetooth អ្ហ៎ក្រានេះ Bluetooth អានេះគេដាក់តោះ Wi-Fi ណាអើ Somebody say She must say goodbye Soul is free to see A prison alone អាយទៅអត់ត្រូវព្រះសាគាត់ព្រះជាគ្រាដាក់តិចបាត់ហើយឡាបងលបងលបងបងបាយសុខសុខបាយបាយសុខបាក់ខ្ញុំតិចបងវាចំក៏ជាអីណាមួយបងអភិសាចាស់ចូលអាយបាយមុខទៅទៅបាយក៏ជាបាយទៅណាបងយ៉ាបាយទៅទៅជាអាយមិនមកខ្នងចូលបងដាក់ទៅទៅផ្ទះបងឬក៏ដាក់ទៅមុខទៅបានណាមិនអញចង់ដាក់អញ្ចឹងវាមិនតែអញចានេះផ្ទះយើងមិនអីអាទៅមកដែរ Sorry buddy see the was អីបងអីបងអីបងស៊ីនេះសាចែកលឺតង់អរិសរិសតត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 តនេះសេដសាបសារវ៉ៃវ៉ៃអីបងអីបងអីដាណងរកណងរៃងាញ់នឹងរស់ងៃស្អែកត្រងប់ប្រយោជន៍ពួកស៊ីជេកស្វាទៅលឿនសិនអើអរគុណហើយនោះណាសិនបានមកលេងបងប្អូនលឿនសិនហើយនេះនេះមកជួយជ្រៀងអូយុវវែងបាទផឹកស៊ីមួយគ្នាថាសិតស្មើគ្នាបាច់លឹកដៃស្ពះអីហ្នឹង